ចាជម្រាបសួរបងប្អូនទាំងអស់គ្នាឥឡូវនាងខ្ញុំមកបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបកាត់ដៃអាវចាដៃប៉ាត់ខ្លីបែបនេះណាបងប្អូនណាប៉ុន្តែមានស្រួចខ្ពស់ខាងចុងបងប្អូនចាឥឡូវរូបភាពនេះគឺយើងបានបញ្ចុះលេខជូនអញ្ចឹងយើងចាប់ផ្ដើមតែម្ដងមុនដំបូងបងប្អូនទាំងអស់គ្នាត្រូវចុះពីខាងលើបំផុតនេះមកណាបងប្អូនណាយើងគូបន្ទាត់ត្រង់សិនតោះមកយើងចេញមកចំនួន10លេខកន្លះចាតោះមកយើងចុះពីខាងក្រោមឡើងមកលើចំនួន18លេខបន្ទាប់មកទៀតយើងចាប់ផ្ដើមបងប្អូនទាំងអស់គ្នាគឺចាយើងចុះពីខាងលើមកគឺចំនួន8លេខកន្លះតោះមកយើងគូមកប្រឆិតជាប់នៅខាងចុងចំនួន14លេខបន្ទាប់មកយើងចាប់ផ្ដើមចេញពីខាងគៀននោះ6លេខចាបន្ទាប់មកទៀតបងប្អូនទាំងអស់គ្នាត្រូវគូរង្វង់បែបនេះចានេះនៅផ្ទាំងខាងមុខណាបងប្អូនណាឥឡូវយើងមើលពីវិធីគូផ្ទាំងក្រោយម្ដងទាំងក្រោយគឺយើងចេញចំនួន10លេខកន្លះដូចគ្នាបន្ទាប់មកយើងចេញពីខាងកណ្ដាលមកខាងនេះគឺចំនួន6លេខកន្លះចែកជា2ស្មើនឹង3លេខជាងបន្ទាប់មកទៀតបងប្អូនទាំងអស់គ្នាចុះមកចំនួន6លេខចេញមក1លេខគូភ្ជាប់គ្នាតបមកយើងគូប្រឆិតយកលេខចំនួន17លេខចាប្រឆិតកន្លែងដែលនឹងខ្ញុំគូរាវនេះគឺ17លេខណាបងប្អូនណាចា17លេខណាបងប្អូនចាអញ្ចឹងពេលដែលយើងគូបែបនេះហើយបងប្អូនទាំងអស់គ្នាត្រូវចេញមកចាឥឡូវនេះលេខនេះដែលនឹងខ្ញុំបញ្ជាក់ចាចេញមក10លេខកន្លះចេញពីចំណុចនេះមក6លេខចុះមក8លេខកន្លះចុះពីលើបំផុតមក18លេខចេញពីចំណុចខាងចុងនោះទៅខាងគៀននោះ14លេខចេញពីចំណុចនេះមកចំនួន4លេខចេញមកចំនួនកណ្ដាលនេះគឺយើងស៊ីកន្លះលេខចេញពីចំណុចមួយនោះមកគឺ6លេខកន្លះចែកជា2ស្មើនឹង3ទៅ2.25ចុះពីខាងលើមកគឺ6លេខចេញមក1លេខតមកខាងនេះគឺយើងចេញ17លេខចាចំពោះផ្ទាំងមុខផ្ទាំងក្រោយគឺយើងកាត់រួចហើយបងប្អូនទាំងអស់គ្នាណាក្បួននេះគឺកាត់បែបនេះតែម្ដងបន្ទាប់មកទៀតបងប្អូនទាំងអស់គ្នាត្រូវគូរាវបែបជារាវបែបនេះជាទៅតាមទម្រង់បែបនេះតមកយើងវះចំណុចកណ្ដាលប្រឆិតខាងមុខស៊ីបន្តិចដើម្បីអបដាមដៃតមកទៀតដៃអាវរបស់យើងពេលដែលយើងគូបចំណុចកណ្ដាលនេះគឺចេញមកមួយបែបនេះតែម្ដងណាបងប្អូនណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាពេលដែលខ្ញុំកាត់ហើយគឺខ្ញុំបិទជូនបងប្អូនទាំងអស់គ្នាមើលចំណុចកណ្ដាលដែលយើងកន្លែងកោងដែលយើងបានវះចំណុចកណ្ដាលហ្នឹងគឺយើងយកមកបិទជាមួយគ្នាបិទនេះពេលដែលយើងដេរគឺយើងដេរភ្ជាប់គ្នាទុកធ្នេម្លេចដេរអ៊ុត8ធ្នេទៅប៉ុន្តែចំពោះកណ្ដាលគឺនាងខ្ញុំបិទឲ្យមើលណាចាប៉ុន្តែពេលដែលយើងដេរគឺវាផ្សេងគ្នាទេពីហ្នឹងទាំងមុខផ្សេងទាំងក្រោយផ្សេងពេលដែលដេរគឺចំណុចកណ្ដាលនេះគូភ្ជាប់គ្នាឥឡូវពេលដែលយើងបិទរួចហើយស្អាតតម្រង់បែបនេះរួចហើយបងប្អូនទាំងអស់គ្នាណាចាបិទនេះពេលដែលបងប្អូនទាំងអស់គ្នាយកទៅដេរគឺយើងដេរផ្សេងគ្នាណាចាយើងដេរចំណុចកណ្ដាលហ្នឹងប៉ុន្តែបិទនេះដើម្បីឲ្យខ្ញុំឃើញបងប្អូនទាំងអស់គ្នាឃើញថាដៃអាវនេះពេលដែលយើងបិទទៅគឺវាចេញតម្រង់ដៃអាវបែបហ្នឹងតែម្ដងណាបងប្អូនណាចាឥឡូវគឺនេះគឺផ្ទាំងមុខបងប្អូនណាចាហើយមួយនេះកន្លែងយើងស៊ីកន្លះលេខខាងមុខហ្នឹងគឺជាផ្ទាំងមុខហើយចំណុចនេះគឺជាផ្ទាំងក្រោយចាដៃប៉ាត់កែងរបស់យើងគឺរួចហើយបងប្អូនទាំងអស់គ្នាអញ្ចឹងនៅក្នុងវីដេអូរបស់យើងគឺមានតម្រង់កាត់បែបនេះចង់កាត់អាចសាកបានណាចាអរគុណជម្រាបលាជូនបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អអរគុណ